បឋមសិក្សាវត្តរាជបូរណ៍នេះក៏រហូតដល់ទីបញ្ចប់នៃព្រះជន្មរបស់ព្រះលោកនេះជាវីរភាពពោដល់អង្គអាចរបស់ព្រះលោកលោកព្យាយាមកសាងសាលានេះដើម្បីឲ្យសិស្សានុសិស្សគឺកូនប្រជាពលរដ្ឋទាំងអស់បានចូលមកទទួលការសិក្សារៀនសូត្រនៅអក្សរសិល្ប៍វិជ្ជាជាចំណេះចេះដឹងសម្រាប់មនុស្សទាំងឡាយដែលត្រូវតែមានចំណេះវិជ្ជានឹងជាគ្រឿងទីពឹងចំណេះវិជ្ជានេះធ្វើឲ្យជីវិតរបស់មនុស្សរស់នៅបានដោយសិរីសួស្តីជាយមង្គលព្រោះតែជីវិតព្រោះតែចំណេះវិជ្ជានឹងឯងអាស្រ័យហេតុនេះបានជាលោកនាយកសាលាលោកគ្រូអ្នកគ្រូឃើញនៅឧបការៈគុណរបស់ផងលោកក៏បានជារៀបចំជាកម្មវិធីរំលឹកគុណឧបការៈរបស់ផងលោកនេះដូចជាសម្ដេចព្រះសង្ឃរាជជួនណាតក្រុមជំនុំព្រះត្រៃបិដកខ្មែរយើងនេះនៅវត្តរាជបូរណ៍នឹងបានរៀបចំរំលឹកនៅឧបការៈគុណរបស់លោកនឹងគឺទៅការប្រពនឹងបានចំនួន17ឆ្នាំហើយក្នុងមួយឆ្នាំរំលឹកគុណម្ដងសម្រាប់អ្នកដទៃទៀតដែលអត់ដែលបាននឹកគុណទេនេះបុព្វបុរសរបស់ព្រះយើងដែលលោកបានចំណាយពេលក្នុងមួយជីវិតរបស់ព្រះលោកនោះដើម្បីជាតិនិងសាសនានឹងសម្រាប់ពុទ្ធសាសនានឹងព្រះសម្មាសម្ពុទ្ធលោកសម្ដែងអំពីការគោរពគុណដឹងគុណលោកអ្នកដែលមានឧបការៈគុណដល់ខ្លួនហ្នឹងជាពិសេសគឺលោកឪពុកអ្នកម្ដាយរបស់ព្រះយើងគ្រប់គ្នាហ្នឹងដែលលោកមានគុណមកលើកូនប្រុសកូនស្រីទាំងអស់គ្នានេះព្រោះព្រះសម្មាសម្ពុទ្ធទ្រង់បានសម្ដែងថាមេត្តាបិតានេះជាទេវតាទី1រក្សាកូនមេត្តាបិតានេះជាគ្រូទី1បង្ហាត់បង្រៀនកូនមេត្តាបិតានេះជាព្រះព្រហ្មរក្សាកូនប្រកបដោយព្រហ្មវិហារធម៌4គឺមេត្តាករុណាមុទិតានិងឧបេក្ខាមេត្តាបិតានេះជាព្រះអរហន្តរបស់កូនមេត្តាបិតានេះពុទ្ធលោកប្រទាននាមដល់ទៅ4ណានាមដែលខ្ពស់ជាងគេចុងក្រោយគឺព្រះអរហន្តគឺអាហុនយោបុគ្គលជាព្រះអរហន្តរបស់កូនប្រុសស្រីហ្នឹងនេះសម្រាប់ពុទ្ធសាសនាលោកឲ្យតម្លៃមេត្តាបិតាព្រោះយើងគិតមើលមនុស្សនៅលើផែនដីនេះអ្នកណាមួយក៏មានមេត្តាបិតាជាហេតុបានមានខ្លួនយើងនឹងជាផលមេត្តាបិតាជាអ្នកបង្កើតមនុស្សសត្វទាំងអស់នៅលើផែនដីយើងនេះបានជាព្រះសម្មាសម្ពុទ្ធនឹងទូលមានព្រានបដាមនុស្សឲ្យដឹងគុណដឹងឧបការៈគុណរបស់ព្រះលោកឲ្យគោរពឲ្យបូជាដល់គុណរបស់ព្រះលោកព្រោះលោកមានគុណដ៏ធ្ងន់បំផុតសម្រាប់កូនប្រុសស្រីហ្នឹងហើយបន្ទាប់មកគឺអ្នកដែលមានគុណដទៃទីទៀតនោះដូចជាលោកអ្នកប្រាជ្ញបណ្ឌិតដែលលោកបានរៀបរៀងជាច្បាប់ជាទម្លាប់ឲ្យប្រជាពលរដ្ឋសិក្សារៀនសូត្រដឹងខុសត្រូវណាស់ហើយបន្ទាប់មកទៀតគឺលោកគ្រូអ្នកគ្រូដែលផ្ដល់នៅចំណេះចេះដឹងដល់សិស្សានុសិស្សគ្រប់គ្នាទាំងអស់ណាលោកគ្រូនោះក៏ជាបុគ្គលដែលមានគុណបំផុតសម្រាប់មនុស្សទូទៅទាំងអស់ញោមញាតិពុទ្ធបរិស័ទ លោកអ្នកអញ្ញាយើងគិតមើលមនុស្សនៅក្នុងប្រទេសមួយតែមានចំណេះចេះដឹងទាំងអស់ក៏ដោយសារតែលោកគ្រូអ្នកគ្រូនឹងឯងបុគ្គលណាមួយក៏ជាសិស្សរបស់លោកគ្រូអ្នកគ្រូនឹងលោកចំណាយពេលវេលាបង្ហាត់បង្រៀនដល់សិស្សានុសិស្សទាំងអស់ឬជាពិសេសដែលលំបាកបំផុតគឺសិស្សបឋមនឹងឯងនេះនៅតូចតូចនឹងនិយាយស្ដាប់គ្នាមិនសូវបានផងគឺលំបាកជាទីបំផុតបើបង្ហាត់នៅថ្នាក់បឋមដល់អនុវិទ្យាល័យវិទ្យាល័យសិស្សនឹងវាធំដឹងនិយាយស្ដាប់គ្នាបានហើយទទួលយកពាក្យលោកគ្រូនឹងបានតែនៅក្មេងហ្នឹងពិបាកជាទីបំផុតតែទោះបីយ៉ាងណាក៏លោកគ្រូនិងអ្នកគ្រូតស៊ូព្យាយាមអប់រំកូនសិស្សទាំងអស់ហ្នឹងឲ្យស្ថិតនៅក្នុងក្រមសីលធម៌របស់មនុស្សហើយខំទូលមានព្រាមបដៅណាសាលារៀននេះពាក្យថាសាលាសាលាហ្នឹងជាភាសាបាលីសំស្ក្រឹតប្រែជាខ្មែរយើងថាផ្ទះផ្ទះដែលគេសម្រាប់ឬរោងសម្រាប់រៀនឬសម្រាប់មនុស្សនៅលើសាកលលោកនេះប្រទេសណាដូចជាប្រទេសណារដ្ឋាភិបាលលោកខំកសាងសាលារៀនឲ្យគ្រប់ទីគ្រប់កន្លែងទាំងអស់ឧទាហរណ៍ដូចជាប្រជាណាចក្រកម្ពុជាយើងនេះមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាដើមលោកកសាងសាលាឲ្យប្រជាពលរដ្ឋរៀននៅគ្រប់ទីគ្រប់កន្លែងអស់ទូទាំងប្រទេសមានតាំងពីភូមិឃុំស្រុកមានសាលាបឋមអនុវិទ្យាល័យវិទ្យាល័យនឹងឲ្យប្រជាពលរដ្ឋនឹងសិក្សារៀនសូត្របានចេះដឹងហើយក៏មិនតែប្រជាណាចក្រកម្ពុជាយើងទេឲ្យតែប្រទេសនានានៅលើសាកលលោកនោះគឺគេបង្រៀនប្រជាពលរដ្ឋឲ្យមានចំណេះចេះដឹងគ្រប់តែគ្នានោះសម្រាប់ពុទ្ធសាសនានេះក៏ព្រះសម្មាសម្ពុទ្ធត្រង់ទូលមានព្រានប្រដៅដល់ភិក្ខុសាមណេរទាំងឡាយនៅក្នុងពុទ្ធសាសនាហ្នឹងក៏ឲ្យសិក្សារៀនសូត្រការសិក្សារៀនសូត្រនេះដើម្បីបំបត្តិសេចក្តីល្ងងតែកាលណាយើងសិក្សារៀនសូត្រមានចំណេះវិជ្ជាចេះដឹងឡើងសេចក្តីល្ងងក៏សាបរលាបអស់ទៅបាត់បង់អស់ទៅគឺយើងមានបញ្ញានឹងកើតឡើងព្រោះការរៀនសូត្រនឹងឯងអាស្រ័យហេតុនេះលោកអ្នកដែលបានបង្កើតសាលាឲ្យរៀនហើយនឹងលោកគ្រូអ្នកគ្រូនេះជាបុគ្គលដែលមានឧបការៈគុណសម្រាប់មនុស្សនៅក្នុងប្រទេសនេះព្រោះតែសម្រាប់យើងអត់សូវបានដឹងគុណលោកអ្នកដែលបានធ្វើហេតុឲ្យយើងនឹងបានសិក្សារៀនសូត្រដូចជាលោកអ្នកសាងសាលារៀនអានឹងជាហេតុឲ្យបើមានសាលាទៅរៀនក្រមលុបជើមិនកើតបច្ចុប្បន្នមកត្រូវមានសាលារៀនជាលោកអ្នកមានគុណមួយដែរគឺលោកគ្រូអ្នកគ្រូទៀតណាលោកព្យាយាមលះបង់សេចក្តីទុកលំបាកយ៉ាងណាក៏ខំតស៊ូដើម្បីនឹងអប់រំសិស្សានុសិស្សណាដើម្បីឲ្យបានសិក្សារៀនសូត្រឲ្យចេះដឹងគឺមិនមែនស្រួលទេណាញោមញាតនៅជាកុមារក្មេងតូចតូចហ្នឹងនិយាយមិនសូវចេះស្ដាប់ទេបើយើងនិយាយទៅស្ដាប់បានមួយសន្ទុះតែគេជាវឡើងវិញឲ្យមាត់ឡើងវិញហើយណាព្រោះនិយាយពីលោកគ្រូអ្នកគ្រូពិបាកក្នុងការអប់រំហ្នឹងឲ្យមានចំណេះចេះដឹងអាស្រ័យឲ្យមនុស្សជាតិនៅលើសាកលលោកនេះត្រូវតែរៀនបើមិនរៀនប្រហែលគ្នាទៅក្នុងគោក្របីគោក្របីវាអត់ចេះអត់ដឹងល្ងងគេយកទៅធ្វើអីទៅប្រើទៅបទៅខ្ជូទៅរើសឲ្យចេះតែបំរើប្រយោជន៍ទេពីបំរើហ្នឹងបានតែប្រយោជន៍កិនគេថាដេញឲ្យទៅក៏ទៅទៅអូសអង្គលអូសរនឹះឯប៉ុណ្ណោះអត់ដឹងខុសត្រូវឯដែរនេះសេចក្តីល្ងង ដែលកើតមានឡើងវិមនុស្សយើងកាលណាមិនបានរៀនសូត្រទេมันខុសពីគោពីក្របីទេដូចគោក្របីយ៉ាងឯងបងនេះបានជាមនុស្សនៅលើពិភពលោកនេះគេយល់អ្នកគ្រប់គ្រងប្រទេសមួយមួយថាបើប្រជាប្រដ្ឋល្ងងខ្លៅហើយរដ្ឋាភិបាលអភិវឌ្ឍស្រុកទេសឲ្យចម្រើនលូតលាស់ទៅអត់បានទេនេះសូមឲ្យញោមញាតិពុទ្ធបរិស័ទទាំងឡាយនឹងជ្រាបទៅលុះត្រាណាតែប្រជាប្រដ្ឋមានចំណេះចេះដឹងទើបបានរដ្ឋាភិបាលនឹងអភិវឌ្ឍស្រុកទេសនឹងបានជឿនលឿនបាននេះសូមឲ្យញោមញាតិពុទ្ធបរិស័ទជ្រាបតែបើប្រជាប្រដ្ឋល្ងងហើយឲ្យធ្វើអីក៏មិនចេះធ្វើអីក៏មិនកើតព្រោះអត់មានចំណេះជំនាញទេបានទិញអង្គទៅចែកហៅមកចែកយកស៊ី4 5គីឡូម្នាក់ទៅទិញកន្សែងទៅចែកស្រង់ទៅចែកហ្នឹងមានឲ្យត្រេកអរមកយកតើមានប្រយោជន៍អីចឹងហ្នឹងអើលោកអ្នកប្រាជ្ញគឺថាត្រូវហៅមកបង្ហាត់បង្រៀនហ្នឹងឲ្យចេះឲ្យធ្វើស្រែធ្វើចម្ការមានវិជ្ជាចេះធ្វើរបរឲ្យសពបែបយ៉ាងហ្នឹងជាវិជ្ជាអត់បានបង្ហាត់បង្រៀនទេមនុស្សនោះគឺវិស័យដូចជាសត្វតិរច្ឆានអញ្ចឹងបានជារដ្ឋាភិបាលនៅលើលោកនេះគេបង្កើតសាលាភូមិសិក្សាឲ្យមនុស្សនឹងរៀនគ្រប់ទិសទីទាំងអស់ដូចបច្ចុប្បន្នសប្តាហ៍ថ្ងៃនេះអានៅប្រទេសរបស់យើងនេះគឺរដ្ឋាភិបាលលោកបង្កើតសាលារៀនគ្រប់ទាំងអស់ឃើញថាប្រជាប្រដ្ឋយើងដែលមានកូនមានចៅក៏លោកបញ្ជូនឲ្យទៅកាន់សាលារៀនឲ្យទៅសិក្សារៀនសូត្រដើម្បីនឹងបានទទួលយកចំណេះដឹងដើម្បីនឹងធ្វើជីវិតរបស់ខ្លួនឲ្យល្អប្រសើរដោយសារចំណេះវិជ្ជានោះសម្រាប់ពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាបុគ្គលមនុស្សកាលណាមានបញ្ញាហើយសំបីមិនមានទ្រព្យសម្បត្តិសោះក៏រស់នៅបានដែរព្រោះគេយកបញ្ញារបស់គេទៅធ្វើការរកទ្រព្យរកសម្បត្តិដោយសារបញ្ញាគេនោះនេះពុទ្ធពុទ្ធជាម្ចាស់លោកសម្ដែងអញ្ចឹងគឺបើលោកសម្ដែងពីមនុស្សល្ងងវិញលោកថាបុគ្គលដែលសាបសូន្យចាកបញ្ញាដល់ប្រសើរហើយសំបីមានទ្រព្យក៏រស់នៅមិនបានដែរនេះជាពុទ្ធចាររបស់ពុទ្ធអញ្ញមញាតិពុទ្ធបរិស័ទយើងមិនពិបាកឆ្ងល់ទេខ្លួនកូនចៅវាល្ងងម៉ែឲ្យទុកគេទុកមរតកស្រែចម្ការអីឲ្យក៏លើម៉ែឲ្យគាត់នៅបរិភោគម្ហូបអាហារអីជាមួយនឹងគាត់យើងអត់ដែលបានរងទេដល់ម៉ែឲ្យស្លាប់អស់ទៅត្រូវធ្វើខ្លួនឯងត្រូវរកម្ហូបរកអាហារឲ្យដល់ខ្លួនឯងខ្លួនអត់មានចំណេះចេះដឹងអីទេឡើយលក់គេមរតកដែលម៉ែឲ្យឲ្យដីដីស្រែដីចង្ការនោះលក់យកមកទិញបាយស៊ីតែមកសម្រាប់គេអ្នកមានបញ្ញាបើគេខ្វះខាតរបររកស៊ីអីគេលក់ដីលក់នេះគេយកមកពង្រីរបររកស៊ីគេយកទុននោះមកពង្រីរបរសម្រាប់យើងអ្នកល្ងងមកតែលក់យកមកស៊ីត្រង់ត្រង់តើបែបនេះនឹងមានទ្រព្យសម្បត្តិអេឡានគង់មានគេមកលក់ទៅលក់ទៅក៏អស់ជាងការខ្លួនឯងល្ងងទៀតប្រព្រឹត្តអំពើពាលាស្រីស្រាលបែងស៊ីសងរំច្រៀងការ៉ាអូខេទៀតព្រោះសេចក្តីល្ងងនឹងវានាំឲ្យប្រព្រឹត្តធ្វើតែអំពើណាដែលឲ្យវិនិច្ឆ័យនឹងឯងជាងការចាញ់បោកគេទៀតព្រោះខ្លួនល្ងងនេះតូននេះសេចក្តីល្ងងដែលព្រះពុទ្ធជាម្ចាស់លោកសម្ដែងនេះសូមឲ្យញោមញាតិចាំឲ្យបានព្រះពុទ្ធលោកសម្ដែងថាតែអ្នកដែលមានបញ្ញាសំបីមិនមានទ្រព្យសោះក៏រស់នៅបានដែរវិញអ្នកដែលអត់បញ្ញាសំបីមានទ្រព្យក៏រស់នៅអត់បានសំជិតវិញអ្នកដែលអត់មានបញ្ញាសំបីជីវិតដែលរស់នៅជាមនុស្សក្នុងបច្ចុប្បន្ននេះរកទ្រព្យរកសម្បត្តិរកម្ហូបអាហារបាយទឹកឲ្យបរិភោគក៏ខ្វះដែលរកអត់បានព្រោះខ្លួនល្ងងម្ល៉េះហើយបានព្រឹកខ្វះថ្ងៃបានថ្ងៃខ្វះព្រឹកបានថ្ងៃនេះខ្វះស្អែកចិញ្ចឹមជីវិតខ្លួនឯងផងចិញ្ចឹមប្រពន្ធផងចិញ្ចឹមកូនផង ម្ល៉េះហើយជីវិតមនុស្សដែលល្ងងនឹងអត់បានសុខទេល្មែងរស់នៅប្រកបដោយសេចក្តីទុក្ខប្រកបដោយសេចក្តីខ្សឹកសួលប្រកបដោយសេចក្តីថ្នាំងថ្នាក់ប្រកបដោយសេចក្តីចង្អៀតចង្អល់ពុទ្ធលោកសម្ដែងជីវិតដែលរស់នៅថ្ងៃណាក៏គ្មានការរីករាយដែរថ្ងៃណាក៏មានទុក្ខដែរតែយកមកលោកគ្រូអ្នកគ្រូមើលទៅជីវិតមនុស្សក្នុងយើងឃើញតែខ្លះក្រខ្លះលំបាកសូម្បីតែខោអាវស្លៀកពាក់ក៏មិនសូវមានស្អាតទេដែរព្រោះខ្លួនល្ងងនឹងឯងនៅប្រពន្ធលោកសម្ដែងថាពីជីវិតដែលរស់នៅជាមនុស្សគឺវាប្រកបដោយសេចក្តីទុក្ខយ៉ាងណាបានលោកសម្ដែងថាលោកបែកគ្នារាងកាយស្លាប់ទៅប្រកាសជាទៅកាន់អបាយភូមិទៀតធ្លាក់ទៅនរកទៀតពីព្រោះមនុស្សដែលល្ងងលួចទ្រព្យគេក៏លួចបោកប្រាស់គេក៏បោកសម្រាប់សត្វចិញ្ចឹមជីវិតយកមកចិញ្ចឹមជីវិតជួនកាលយករបរសម្រាប់សត្វនឹងជាអាជីវកម្មសម្រាប់ពូកបីជ្រុងមន្ទានលក់ទៀតយកមកចិញ្ចឹមជីវិតសុទ្ធតែអំពើទុច្ចរិតបាបអាក្រក់ព្រោះសេចក្តីល្ងងហ្នឹងឯងណាបានជាស្លាប់ហើយអត់រួចខ្លួនទេធ្លាក់ទៅកាន់អបាយភូមិទៀតសរុបសេចក្តីនេះមកថាមនុស្សដែលល្ងងគឺជីវិតមិនបានសុខទេរស់នៅក្នុងមនុស្សមិនបានសុខស្លាប់ហើយមិនរួចខ្លួនទៀតព្រមពើអាក្រក់ដែលខ្លួនធ្វើកាលពីមនុស្សនៅរស់គាត់នេះជាពុទ្ធិការបស់ព្រះសម្មាសម្ពុទ្ធលោកពំភ្លឺយើងឲ្យមនុស្សទាំងអស់នេះយល់ពីសេចក្តីល្ងងនិងអ្នកដែលមានបញ្ញាមានវិជ្ជាវាខុសគេអញ្ចឹងទៅវិទិដ្ឋភាពជាក់ស្ដែងយើងអង្គមានបញ្ញានឹងក្រៃលែងលើកមនុស្សនិងទេវតាលើកលែងចេញតែតួអង្គព្រះសម្មាសម្ពុទ្ធឥតមានមនុស្សណាទេវតាណាសម្រាប់យើងអ្នកកាន់ពុទ្ធសាសនាមិនទាំងស្គាល់ពុទ្ធច្បាស់លាស់ក៏ខ្ញុំអ្នកអត់ទាំងស្គាល់ពុទ្ធច្បាស់លាស់ទេសមានពុទ្ធនឹងជាទេវតាជាប្រឥន្ទព្រហ្មអីអត់មែនទេណាញោមញៀនពុទ្ធជាមនុស្សដែលតែយើងចឹងឯងតែលោកមានមេត្តាបិតាបិតាលោកឈ្មោះព្រះសទ្ធោទនៈមេត្តាឈ្មោះនាងសិរិមហាមេយាលោកមានប្រពន្ធមានកូនដូចតែមនុស្សចឹងឯងបានពុទ្ធជាមនុស្សពិសុទ្ធតាញោមញាពុទ្ធបរិស័ទជ្រះថ្លានឹងពុទ្ធได้រឿងអីថាញោមញាដែលជ្រះថ្លានឹងពុទ្ធដោយហេតុបីយ៉ាងទី1ទី1ជ្រះថ្លានឹងពុទ្ធគឺថាវិសុទ្ធិគុណគុណនៃសេចក្តីបរិសុទ្ធពុទ្ធលោកអត់មានកិលេសទេលោកកំចាត់កិលេសចេញពីចិត្តរបស់លោកអស់ហើយគឺចិត្តលោកសស្អាតអត់មានកិលេសគ្រោតគ្រាតក៏មានកិលេសចិនកណ្ដាលក៏មានកិលេសចិននៅនៅលោកលៀងជំរះចិត្តអស់ទោះបីណានាជេរលោកក៏មិនខឹងពីព្រោះមានអកុសលណាដែលមកទទួលយកពាក្យជេរអត់ទេទោះបីយើងទៅប្រសើរលោកក៏លោកមិនត្រេកអរវាអត់មានលោកក៏ធ្វើអត់មានសេចក្តីអាក្រក់ចាំទទួលយករឿងដែលអាក្រក់និងរឿងដែលល្អអត់មាននេះទីមួយយើងគោរពឧស្សាហ៍ព្រះអង្គនោះមានប្រសិទ្ធស្អាតវិសុទ្ធិគុណគុណនៃសេចក្តីបរិសុទ្ធទី2យើងជ្រះថ្លាដោយសារព្រះអង្គមានករុណាគុណគុណគឺសេចក្តីអាណិតអាសូរដល់សត្វលោកទាំងអស់ព្រោះព្រះអង្គឃើញជីវិតរបស់មនុស្សទាំងអស់នៅលើពិភពលោកនេះគឺស្ថិតនៅក្រោមឥទ្ធិពលនៃសេចក្តីទុក្ខលោកក៏អញ្ចឹងបានប្រាថ្នាដើម្បីត្រាស់ដឹងជាពុទ្ធឡើងហើយសម្ដែងធ្វើប្រោះឲ្យសត្វទាំងអស់នោះបដិបត្តិទៅតាមព្រះធម៌ដើម្បីធ្វើឲ្យខ្លួននោះមានបញ្ញាចេញរួចចាកផុតពីទុក្ខគឺសេចក្តីក្រខ្សត់ធ្វើជីវិតឲ្យលំបាកសពបែបហ្នឹងព្រោះសេចក្តីល្ងងនឹងឯងនេះករុណាគុណនឹងអាណិតអាសូរដល់សត្វទាំងឡាយទាំងពួង ដែលស្ថិតនៅក្រោមសេចក្តីទុក្ខជាពិសេសគឺកើតចាស់ឈឺស្លាប់ហ្នឹងអាហ្នឹងជាទុក្ខធំណាស់ក៏ព្រះពុទ្ធថាជាតិទុក្ខការកើតហ្នឹងក៏ជាទុក្ខការចាស់ក្រឹមគ្រាហ្នឹងក៏ជាទុក្ខជំងឺឈឺចាំហ្នឹងក៏ជាទុក្ខសេចក្តីស្លាប់ហ្នឹងក៏ជាទុក្ខសម្រាប់មនុស្សសត្វទូទៅនៅលើសាកលលោកបានព្រះអង្គទ្រង់ត្រាស់ដឹងព្រះពុទ្ធឲ្យសម្ដែងធ្វើជាផ្លូវទុកឲ្យបរិស័ទនឹងបដិបត្តិនៅប្រទេសដើម្បីនឹងចេញចាកទុក្ខបានអានេះក៏ករុណាគុណគុណនៃសេចក្តីអាណិតអាសូរដល់សត្វលោកទាំងអស់ហើយប្រពន្ធលោកមានករុណាទេគឺស្មើគ្នាទាំងអស់មានអាណិតតែអ្នកមានទ្រព្យសម្បត្តិមានអាណិតតែលោកអ្នកមានបណ្ដាស័ក្តិតែសំបីឲ្យតែជីវិតសត្វណាក៏មេត្តាស្មើករណាសមាធិទាំងអស់មិនមានធន់ស្រាលទេសមាគមនេះករណាគុណទី3គឺ ទី3គឺបញ្ញាគុណបញ្ញានឹងជាភាសាបាលីសំស្ក្រឹតថាប្រាជ្ញាប្រែជាខ្មែរថាសេចក្តីដឹងខុសត្រូវល្អអាក្រក់ទូទៅគេហៅទូបញ្ញាប៉ុន្តែបញ្ញារបស់ព្រះពុទ្ធគឺបញ្ញាជាលោកុត្តរៈបញ្ញាដែលចាក់រូបក្នុងសច្ចធម៌អូហើយបញ្ញារបស់យើងនេះគឺលោកយៈបញ្ញាបញ្ញាជាលោកយៈសម្រាប់មនុស្សទាំងអស់ប្រព្រឹត្តធ្វើកិច្ចការងាររកវត្ថុប្រើប្រាស់សម្រាប់ជប់លៀងជីវិតរបស់យើងឲ្យបានគ្រប់គ្រាន់បរិបូរណ៍ក្នុងជីវិតមនុស្សដែលរស់នៅហ្នឹងគេហៅលោកគេហៅលោកយៈបញ្ញាតែបញ្ញារបស់ព្រះពុទ្ធលោកុត្តរបញ្ញាជាបញ្ញាដែលឆ្លុះបញ្ចាំងនៅសច្ចធម៌និងមគ្គផលនិព្វានពោះជាទីបំផុតអាស្រ័យហេតុនេះសម្រាប់យើងជាពុទ្ធបរិស័ទទាំងអស់មិនត្រូវសន្សំសេចក្តីល្ងងទៅទេព្រោះយើងអ្នកកាន់ពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធជាអ្នកប្រាជ្ញអញ្ចឹងយើងត្រូវសិក្សារៀនសូត្រក៏ឲ្យយល់ដឹងកិច្ចការខុសត្រូវសម្រាប់សាងជីវិតរបស់យើងឲ្យរស់នៅដោយប្រពៃក៏ដោយល្អនឹងជាពុទ្ធសាសនាចាំបើយើងអ្នកកាន់ពុទ្ធសាសនាព្រះពុទ្ធជាគ្រូយើងជាអ្នកប្រាជ្ញពេលដល់យើងបរិស័ទល្ងងមិនដឹងអីទាំងអស់ចេះទៅមិនសមរម្យវាអត់ត្រឹមត្រូវទេក៏ត្រូវតែសិក្សារៀនសូត្រហើយសម្រាប់លោកឪពុកអ្នកម្ដាយជាដូនជាតាអីយើងហួសវ័យហួសពេលដែលត្រូវសិក្សាហើយបើអញ្ចឹងត្រូវយកចិត្តទុកដាក់នឹងកូនប្រុសកូនស្រីចៅប្រុសចៅស្រីរបស់ពួកយើងប៉ុន្តែដែលនៅប្រមាកំពុងតែត្រូវការសិក្សារៀនសូត្រនោះត្រូវអប់រំកូនត្រូវអប់រំចៅឲ្យខំរៀនខំសូត្រយកចំណេះចេះដឹងដើម្បីជីវិតរបស់ខ្លួននឹងបានល្អប្រសើរនៅពេលទៅខាងមុខ។ វិសប្តាហ៍ថ្ងៃនេះมันដូចពីបុរាណជាងមុនទេវិទ្យាដែលរៀនគឺវាស់កម្រិតគេថារៀនបានចប់បរិញ្ញាបត្រមានសញ្ញាបត្រទី1រៀនបានអនុបណ្ឌិតមានសញ្ញាបត្រមួយសេចក្តីបញ្ជាក់ហ្នឹងរៀនបានដល់បណ្ឌិតមានសញ្ញាបត្រមួយគេបញ្ជាក់ឲ្យគ្រប់បើយើងទៅសុំការងារគេធ្វើគេសួរយើងរៀនបានដល់អីគេសុំសញ្ញាបត្រទៅមកដឹងថាយើងបានត្រឹមបរិញ្ញាបត្រត្រឹមអនុបណ្ឌិតទៅសុំធ្វើការវាក្រោមគេហើយតែគេបណ្ឌិតគេលើយើងហ្នឹងគឺថាគេគ្រប់គ្រងបើអញ្ចឹងធ្វើម៉េចសុំឲ្យលោមជំរុញកូនចៅទាំងអស់ឲ្យរៀនដល់ត្រើយត្រាននៃវិជ្ជារៀនយកបណ្ឌិតឲ្យបានគ្រប់គ្នាទាំងអស់នៃតួនាទីរបស់មេដាបេតានិងជាដូនជាតាសូមបញ្យល់កូននេះពីព្រោះបច្ចុប្បន្នថ្ងៃនេះគេយកតែអ្នកដែលមានវិជ្ជាតែមិនមានវិជ្ជាគេអត់ត្រូវការយកទៅប្រើប្រាស់ទេពិបាករួចសម្រាប់ពុទ្ធសាសនាលោកឲ្យតម្លៃមនុស្សស្រីប្រុសដូចតែគ្នាទេបងដូចគ្នាទាំងអស់តែបើមិនដឹងជីដូនតាយើងលោកបានពាក្យពីណាមកលោកថាកូនស្រីមិនបាច់រៀនច្រើនទេមកឯងឆ្វេងចង្ក្រានមិនជុំក៏ចេះតែនិយាយពាក្យចង្រៃទេតែចឹងអ្នកបានឲ្យកូនស្រីស្ត្រីនឹងរៀនសូត្របានចេះដឹងឯណាអត់ទេឥឡូវអាត្មាប្រាប់ថាឲ្យលុបចេញអារឿងកូនស្រីឆ្វេងចង្ក្រានមិនជុំយកមកអត់បាននេះដាក់ទៅវិនិច្ឆ័យឯណោចហើយឲ្យលុបចេញព្រោះពុទ្ធសាសនានឹងព្រះសម្មាសម្ពុទ្ធលោកឲ្យតម្លៃមនុស្សស្រីនិងប្រុសដូចគ្នាលោកឲ្យតម្លៃប៉ាន់គ្នាបើប្រុសរៀនបានបណ្ឌិតក៏បញ្ញវន្តបញ្ញវន្តបើស្រីបញ្ញវន្តៃឬបញ្ញវតីគេថាបណ្ឌិតដូចគ្នាឲ្យតម្លៃពេលពុទ្ធភាសិតមកកន្លែងគេលោកសម្ដែងលោកថាបុរសមិនមែនសត្វតែជាបណ្ឌិតក្នុងទីសពគ្រប់អន្លើទេឯស្ត្រីបើមានបញ្ញាឆ្នើមក៏ជាបណ្ឌិតដែរនឹងចឹងសម័យពុទ្ធណាលោកសង្ឃប្រុសនិងលោកសង្ឃស្រីមានឯកតិៈដូចគ្នាភិក្ខុភិក្ខុនីអប្រសង្ឃប្រុសអាចជាពហុសោតជាគ្រាំងធ្វើជាអ្នកមានបញ្ញាជាធម្មកថាអាចជាអ្នកមានរិទ្ធអីស្ត្រីមានដូចគ្នាទាំងអស់ធ្វើបានដូចគ្នាទាំងអស់លោកឲ្យតម្លៃដូចគ្នាជាឯកតិៈនេះសម្រាប់នៅក្នុងពុទ្ធសាសនាហ្នឹងបានព្រះសម្មាសម្ពុទ្ធជាបរមគ្រូថាស្រីក៏មានបញ្ញាទៅខ្ពង់ខ្ពស់ដូចតែគ្នាឥឡូវយើងមើលបច្ចុប្បន្នហ្នឹងសង្គមរបស់មនុស្សខ្ញុំនិយាយមកនៅស្រុកថៃស្រីគេធ្វើប្រមុខរដ្ឋាភិបាលអាហ្នឹងឃើញជាសកម្មភាពច្បាស់ស្រីគេធ្វើប្រមុខរដ្ឋាភិបាលមានដូចនិយាយដែរហ៎ពេលនេះអត់ទាំងដឹងអីបន្តិចអូយ៉ាងហ្នឹងអាហ្នឹងធ្វើបានដូចគ្នាណាអរិយខ្មែរនោះចវាយខែកោះកុំនោះស្រីចវាយខែបបទៅលិននឹងស្រីណាគេធ្វើបានដូចគ្នាអរិយអានៅក្នុងសភាហ្នឹងដូចជាស្ត្រីដែរសម្ដេចអីណាប្រធានសភាហើយប្រធានសភាហើយស្រីអីហ្នឹងទៅចេះតែបើសម្ដែងឲ្យយើងឃើញថាប្រុសទៅអីបានស្រីទៅបានដូចគ្នាអរិយក៏ស្ទួមបាប់អធិស្រីដែរអើគេធ្វើការណាវិញមានកន្លែងអតិថិស្រីច្រើនណាស់ធ្វើកិច្ចការចាំមើលស្រុកខ្មែរយើងតធ្លុកនឹងមានស្រីធ្វើប្រមុខរដ្ឋាភិបាលហើយប្រាប់បានទេញញៀនបានចង់ខំឲ្យកូននឹងរៀនសូត្រឲ្យបានច្រើនវិញញញៀនម៉ែឪចដូនចតាដែលណាណាចង់ឲ្យកូនរបស់ចៅរបស់ខ្លួនថោកទាបតែទៅលើកកូនឲ្យធ្វើជាមន្ត្រីអត់បានទេព្រោះតែកូននោះមានសមត្ថភាពខ្លួនទេអត់មានសមត្ថភាពគឺបញ្ញាហ្នឹងឯងចេះដឹងទេណា បានអាចធ្វើបានអើបើអញ្ចឹងជីដូនជីតាឪពុកម្ដាយមានតែអប់រំកូនឲ្យខំរៀនឲ្យដល់ត្រើយត្រាននៃវិជ្ជាដល់តែរៀនយកបណ្ឌិតឲ្យបានទាំងប្រុសទាំងស្រីឥឡូវទ្រព្យសម្បត្តិដែលប្រើប្រាស់ឪពុកម្ដាយរកត្រៀមមកហើយគ្រឿងសម្លៀកបំពាក់ម្ហូបអាហារផ្ទះសម្បែងគេអតានថ្នាំជាបារោគវត្ថុ4យ៉ាងតម្រូវការចាំបាច់សម្រាប់ជីវិតរបស់មនុស្សនៅលើផែនដីយើងអត់មានប្របាករយទេពយល់កូនអញ្ចឹងលោកកូននឹងដែររកត្រៀមឲ្យបើអញ្ចឹងការងាររបស់កូនមានតែម្យ៉ាងគឺរៀនអត់សំរៀនឲ្យដល់ត្រើយហើយបើកូនប្រុសស្រីនឹងរៀនបានបណ្ឌិតគ្រប់តែគ្នាជាកិច្ចតបស្នងសងគុណលោកឪពុកអ្នកម្ដាយខ្លួននឹងអាចមានកិត្តិយសអើមានសិរីសួស្តីប្រុសកូននឹងឯងយោងយើងឲ្យមានរាសីឡើងនេះសូមឲ្យញញាតពុទ្ធបរិស័ទទាំងឡាយនឹងជ្រាបគ្រប់គ្នាទាំងអស់និយាយពីចំណេះវិជ្ជារបស់មនុស្សដែលកើតមានគឺសាលារៀនណាសាលារៀនលោកគ្រូអ្នកគ្រូជាអ្នកផ្ដល់នៅចំណេះចេះដឹងវិជ្ជាណាដែលចេញពីសាលារៀនគឺត្រឹមត្រូវអស់ហើយសត្វតែអ្នកប្រាជ្ញបណ្ឌិតគេចង់ក្បួនគេសម្រាប់សម្រាំងត្រឹមត្រូវបានគេយកមកដាក់ឲ្យរៀនហ្នឹងต้องមានប្រយោជន៍គ្រប់กันឥឡូវប៉ុណ្ណឹងយកទេសនាប៉ុណ្ណឹងយកផងទេសច្រើនពេកក៏ស្ដាប់មិនបានចាំមិនអស់ដែរបណ្ណាសមាកណ្ឌបត្តតួនាទីរបស់លោកឪពុកអ្នកម្ដាយជាដូចតាធ្វើម៉េចលួងលោមជំរុញកូនប្រុសស្រីរៀនឲ្យដល់ត្រើយត្រាននៃវិជ្ជាគឺយកបណ្ឌិតឲ្យបានបានមានតម្លៃសម្រាប់ជីវិតរបស់ខ្លួនហ្នឹងបើเราធ្វើទេសនាប៉ុណ្ណឹងយកសូមបញ្ចប់ត្រឹមប៉ុណ្ណឹងហើយបងអាស្រ័យនេះក្នុងកម្មវិធីបុណ្យនេះគឺជាបុណ្យរំលឹកគុណឧបការៈរបស់ព្រះពុទ្ធកោសាចារ្យគៀវណើយបញ្ញាវិសាឡោអូដែលលោកអនិច្ចធម្មលះលោកទៅហើយតែលោកបន្សល់ស្នាប្រហោះរបស់បណ្ឌិតឲ្យយើងទាំងអស់គ្នាបានទទួលយកគុណប្រយោជន៍ពីសាលារបស់លោកហ្នឹងគឺតែអ្នកប្រាជ្ញបណ្ឌិតគឺថាគេស្លាប់ទៅមែនក៏ប៉ុន្តែវាមានរបស់គេបន្សល់ទុកឲ្យអ្នកក្រោយហ្នឹងទទួលបានផលបានប្រយោជន៍ហ្នឹងអាស្រ័យនេះយើងទាំងអស់គ្នាត្រូវដឹងគុណឧបការៈរបស់បណ្លោកហ្នឹងជាពិសេសគឺលោកឪពុកអ្នកម្ដាយរបស់កូនប្រុសស្រីអ្នកឯងដែលបញ្ជូនកូនឲ្យមករៀនក្នុងសាលាហ្នឹងត្រូវតែដឹងគុណអព្រះរាជគុណព្រះពុទ្ធកោសាចារ្យធៀវនៅហ្នឹងបងក្នុងមួយឆ្នាំរំលឹកគុណលោកម្ដងក្នុងមួយឆ្នាំរំលឹកយើងធ្វើកម្មវិធីបុណ្យគឺរំលឹកគុណលោកព្រោះលោកអនិច្ចធម្មទៅហើយលោកបន្សល់ស្នាដៃគេមរតកទុកឲ្យយើងទាំងអស់គ្នានេះបានឲ្យកូនចៅយើងទទួលការចេះដឹងគឺសាលាបឋមសិក្សាវត្តរាជបូរណ៍នឹងឯងបងសាលានេះពីមុនមកថាសាលាបឋមសិក្សាវត្តបូរបើអាត្មាតដាក់នោះមិនត្រូវទេហើយប្រាប់ទៅយកមុនឲ្យសុំថាដាក់ថាសាលាបឋមសិក្សាវត្តរាជបូរណ៍ចឹងឥឡូវលោកសុំបានហើយលោកពឹងចេនអត់មកទេអញ្ជើញទៅដែរណាលោកពឹងចេនបានសុំដូរឈ្មោះបានហើយដាក់ជាសាលាបឋមសិក្សាវត្តរាជបូរណ៍បងពីព្រោះសាលានេះដីក៏ដីវត្តសោដីនេះដីវត្តទាំងអស់ហើយនៅលោកសាងសាលាបសាលាទាំងអស់នេះក៏បានសាសនាព្រោះលោកពុទ្ធស្គាល់សាធៀវនៅផងនឹងមានលោកអ្នកដទៃលោកជួយកសាងផងវាផ្សំគ្នាប៉ុន្តែដើមកំណើតគឺវត្តបូរហ្មងនៅលោកគ្រូប្រសពហ៊ីងមកសាលារើរបាត់ហើយសាលាចាំងអើរើទៅបងអើកសាងសម័យនេះក៏មិនសូវមកទៅអីដែរអើបើទុកជារើក៏មិនបញ្ហាអត់ទេនៅតែគេឈ្មោះរបស់វត្តអញ្ចឹងឯងបងមិនអីទេរបស់ចាស់ត្រូវតែរើជួយជួយយកបងពីដល់សប្តាហ៍មានសាលាដែលឡើងណែនដីនេះទៅហើយឥឡូវសាសានសាមានប្រមាណប៉ុណ្ណឹង5661នាក់គេដែលមករៀនមកទទួលយកចំណេះចេះដឹងពីសាលានេះ អាម្ល៉េះហើយក៏សិស្សានុសិស្សទាំងអស់ត្រូវខំរៀនខំសូត្រយកចំណេះចេះដឹងឲ្យបានគ្រប់គ្នាជាពិសេសដឹងគុណលោកតានៅណារូបរូបលោកសាងសង់សាលាឲ្យយើងនឹងបានសិក្សារៀនសូត្រចេះដឹងគ្រប់តែគ្នានោះនឹងសូមឲ្យកុមារាកុមារីទាំងអស់ក៏ត្រូវដឹងដែរថាសាលានេះកើតឡើងដោយសារព្រះសង្ឃព្រះសង្ឃលោកក៏សាងឲ្យយើងបានរៀនសូត្រលោកអ្នកកសាងអត់បានរៀនទេលោកអនិច្ចធម្មទៅហើយយើងតែអ្នកដែលនៅរស់ត្រូវបានមករៀនសាលាហ្នឹងតាមបានទេទាំងអស់គ្នាហ្នឹងចង់ធ្វើអទេសនាក្នុងកម្មវិធីបន់រំលឹកគុណឧបការៈព្រះពុទ្ធកោសាចាខៀវនៅក្នុងការនេះក៏សន្មត់ថាចាប់ប៉ុណ្ណេះឯងអេវ៉ាំង សូមគោរពជើងឯកឧត្តមលោកអុកញ៉ាលោកទាវលោកគ្រូអ្នកគ្រូសិស្សានុសិស្សគ្រប់រូបទាំងអស់បង្អោនកាយវិចារចិត្តដើម្បីកម្មា